សង្គមយើងសប្តាហ៍ថ្ងៃជាសង្គមដែលចូលចិត្តឆ្លោះគ្នាអញ្ចឹងហើយយើងត្រូវប្រយ័ត្ននោះសប្តាហ៍ថ្ងៃសោពីខ្មែរក្រហមមកថ្មីមិនអីទេប៉ុន្តែសប្តាហ៍ថ្ងៃនេះគឺថាចូលចិត្តចំណែនគ្នាអញ្ចឹងដែរចូលចិត្តជាបណ្ឌិតបណ្ដាសាគ្នាបើបានឃើញអ្នកដទៃរុងរឿងហ្នឹងមិនសប្បាយទេចេះតែក្តៅកាហាយចឹងដែរបើឃើញអ្នកដទៃណាដែលគេអន់ថោកនេះចាក់ចាយអន្តរាយនោះបែរជានាំគ្នាសាទរទៅវិញនេះយើងសប្តាហ៍ថ្ងៃមនុស្សសន្តិភាពកដាលទៅហើយសប្តាហ៍ថ្ងៃជួនកាលដែលបងប្អូនបកកើតហ្នឹងក៏អត់មានចិត្តស្មោះត្រង់សាទរនឹងភាពរុងរឿងរបស់បងប្អូនឯងនឹងដែរបែរជាចំណែនគ្នាចំណែនហើយវារស្ចាវាតែកើតទៅចេះតែនឹកឃើញរឿងណាពិធីណាដែលធ្វើឲ្យគេនេះអន្តរាយយើងសប្តាហ៍ថ្ងៃសង្គមយើងសប្តាហ៍ថ្ងៃនេះអញ្ចឹងហើយទើបយើងត្រូវរក្សាការប្រុងប្រយ័ត្នកុំបីធ្វើប្រហែសព្រោះកិច្ចការងារតូចក៏ដោយធំក៏ដោយត្រូវប្រុងប្រយ័ត្នទាំងពាក្យសម្ដីទាំងកាយវិការទាំងវើហើយយើងឃើញឲ្យបានច្បាស់លាស់ត្រឹមត្រូវព្រោះតែមិនចឹងទេសង្គមយើងនឹងវាវឹកវរឯសប្តាហ៍ថ្ងៃនោះចូលចិត្តប្រើទស្សនៈរបស់ខ្លួនមកវាតម្លៃអាកាសសេចក្តីដោយគ្រាន់តែឃើញតែនឹងភ្នែកដោយគ្រាន់តែឮនឹងត្រចៀកប៉ុន្តែមិនមានបញ្ញាឯណាគ្រប់គ្រាន់វែកញែកសេចក្តីរត់អីប្រមាណទេនៅសប្តាហ៍ថ្ងៃនេះនោះមនុស្សយើងពីដើមជនជាតិខ្មែរយើងនេះណាថ្មីត្បិតថាសម័យកាលមុនគ្មានកម្រិតវប្បធម៌ឯណាច្បាស់លាស់អ្នករៀនបានពងខ្ពស់ច្រើនមានតែសាលាលោកសាលាវត្តយ៉ាងម៉េចជាក៏មនុស្សមុននឹងធ្វើអីចេះប្រើវិចារណញ្ញាណគិតទំពឹងសញ្ជិនត្រេះរិះរកហេតុនិងផលថាត្រូវឬមិនត្រូវគួរឬមិនគួរប៉ុន្តែសប្តាហ៍ថ្ងៃពេលមានការអប់រំពងខ្ពស់អីហូហែក៏ពិតមែនប៉ុន្តែបែរជាខ្វះការត្រេះរិះពិចារណាទៅវិញហើយការខ្វះការត្រេះរិះពិចារណានឹងហើយដែលធ្វើឲ្យមនុស្សនិយាយទៅតាមទិដ្ឋិដែលនឹកឃើញដែលគិតទុកធ្វើទៅតាមទិដ្ឋិដែលនឹកឃើញដែលគិតទុកអត់មានយកច្បាប់យកក្បួនឬយកផលវិជ្ជមានអវិជ្ជមានមកគិតឲ្យច្បាស់លាស់ហើយសិនធ្វើសិននិយាយទេគឺនាំគ្នាចូលចិត្តតែនិយាយឲ្យតែរួចតែពីមាត់ហើយរឿងទាំងអស់វាខ្វះការធ្វើទៅក៏វាខ្វះការគិតព្រោះតែយើងខ្វះសេចក្តីរំពឹងសញ្ជិនគិតឲ្យមែនទែនព្រោះយើងមកដល់ដំណាក់កាលនេះហើយសម័យក៏គេជឿនលឿននោះក៏មានការចេះដឹងច្រើនអញ្ចឹងហើយកុំចូលចិត្តធ្វើអ្វីឲ្យតែរួចពីមាត់ឲ្យតែរួចពីដៃនិយាយអ្វីឲ្យតែរួចពីមាត់ឲ្យតែចេញពីខ្លួនហើយខ្វះការប្រុងប្រយ័ត្នការគិតនោះអានឹងគឺថានាំអាស្រូវដល់ខ្លួនឯងទៅវិញតែមនុស្ស
មនុស្សថ្លៃនឹងការប្រុងប្រយ័ត្នមនុស្សថ្លៃនឹងការប្រុងប្រយ័ត្នមនុស្សថ្លៃនឹងការចេះរិះរិះពិចារណាអត់មានថ្លៃថោកនឹងគេសរសើរដឹងទីទេអញ្ចឹងពាក្យសរសើរពាក្យនិន្ទារកើតមកនេះវាគ្រាន់តែជារឿងដែលមនុស្សគ្រប់គ្នាត្រូវតែជួបត្រូវតែប្រទះរួមមនុស្សឯណាក្នុងលោកអស់សេចក្តីនិន្ទាមិនអត់ទេព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គមានបញ្ញាធំមានគុណធំមានឫទ្ធិធំរាប់ប្រមាណមិនបានព្រះអង្គអាចចិញ្ចាសង្សារវដ្តព្រះអង្គអាចចិញ្ចាអរិយគារិកលេសដែលជាសត្រូវទាំងពួងបានប៉ុន្តែព្រះអង្គមិនអាចចេញផុតពីពាក្យសរសើរនិន្ទារបស់មហាជនបានទេណានេះព្រះសម្មាសម្ពុទ្ធផងចុះរំរំយើងរាល់គ្នារួមមកដេចនឹងតិចបានតែតិចបានទេអញ្ចឹងហើយក៏បីមានចិត្តនឹងណហើយចិត្តដែលនឹងណគឺចិត្តដែលប្រកបដោយការអប់រំហើយដើម្បីអប់រំចិត្តបានត្រូវមានសមាធិជាគោលដង្កល់ព្រោះសមាធិជាគ្រឿងដែលតម្កល់ចិត្តឲ្យល្អឲ្យមាំទាំនៅក្នុងឆន្ទៈឬវិរិយៈណាមួយដែលខ្លួនគិតប្រាថ្នាតែបើយើងចង់ធ្វើចិត្តរបស់យើងឲ្យមាំត្រង់តែយើងក៏បីមានការអប់រំចិត្តនឹងរឿយហើយចិត្តដែលអប់រំបានតែចិត្តឆ្លងកាត់នៅសមាធិជាគ្រឿងអប់រំចិត្តអប់រំចិត្តហើយបញ្ញានោះក៏កើតឡើងបញ្ញាកើតឡើងប្រើប្រាស់បញ្ញាត្រូវកាលណាមនុស្សដែលប្រើប្រាស់បញ្ញាត្រូវប្រកបដោយការគិតច្បាស់លាស់អំពីចិត្តដែលមានការអប់រំនេះហើយពលស្ដីក្ដីប្រកបទង្វើក្ដីរមែងបានជាប្រយោជន៍ដល់ជនច្រើនតែអញ្ចឹងមនុស្សដែលគិតត្រូវធ្វើត្រូវប្រយោជន៍ហ្នឹងវាមិនមែនញ៉ាំងតែយើងអត់បានសម្រេចទេរមែងញ៉ាំងអ្នកដទៃឲ្យបានសម្រេចជាប្រយោជន៍ផងអញ្ចឹងបានតែយើងក៏បីតែរំពឹងគិតឲ្យមែនតែនកុំធ្វើខ្លួនគ្រាន់តែមួយទីតែតាមលោកធម៌ដែលបង្កើតឡើងនោះយើងតែកុំធ្វើអីតាមសម័យមុនសម័យឥឡូវអីហើយបើនៅសម័យណាក៏ដោយនោះនៅតែត្រូវការសេចក្តីសុខហ្នឹងមើលសម័យមុនក៏ត្រូវការសេចក្តីសុខសប្តាហ៍ថ្ងៃសួរទៅពីណាដែលមិនត្រូវការសេចក្តីសុខត្រូវការសេចក្តីសុខទាំងអស់គ្នាសម័យណាក៏ដោយទៅមុខទៀតក៏ដោយទៅក្រោយវិញក៏ដោយសុខតែត្រូវការសេចក្តីសុខណាដែលចង់ជួបទៅអញ្ចឹងដើម្បីបានសេចក្តីសុខក៏ត្រូវតែមានការអប់រំហើយអប់រំមិនមែនតែអប់រំរៀនសូត្រអីទៅប៉ុណ្្នឹងទេវាត្រូវការអប់រំចិត្តនឹងទៀតការអប់រំចិត្តនឹងចិត្តមានសេចក្តីសុខហើយត្រូវចេះពិចារណាអត់ធន់ក្របសង្កត់នៅទង្វើដែលវាមិនគប្បីដែលកើតឡើងពីចិត្តដោយសពថ្ងៃមនុស្សដែលសម្បូរមនុស្សចំណែនគ្នាអញ្ចឹងណាព្រោះតែចិត្តអត់បានអប់រំហើយយើងទាំងអស់គ្នាសឹកតែមានចំណែននៅក្នុងខ្លួននៅរូបហ្នឹងវាកើតមកតាំងពីចាក់គល់នៃម្ដាយមកម្លេះហើយដល់វាធំបន្តិចកូនបងចំណែនកូនប្អូនចំណែនកូនប្អូនបន្តទៅទៀតអញ្ចឹងទៅហើយក្រោយមកចំណែនអ្នកស្រុកអ្នកភូមិអីគឺថាយើងរកចំណែនហ្នឹងវាមានមកទាំងអស់តែគ្នាទេវាកើតមកអញ្ចឹងធ្វើម៉េចដើម្បីព្យាបាលរោគចំណែននឹងបានថាតើតែមានចិត្តអប់រំចេះមានសមាធិចេះមានចិត្ត
អប់រំតម្កល់ចិត្តនិងធម៌ដើម្បីអប់រំចិត្តកុំឲ្យរោគចំណែនហ្នឹងវាធំធាត់ឡើងហើយបើចិត្តចំណែនធំធាត់ឡើងកុំថាឡើយប្រទេសជាតិយើងទៅមូលសូម្បីតែគ្រួសារហ្នឹងក៏នៅលែងសុខដែរឥឡូវសាកកូន5នាក់ហើយ5នាក់ហ្នឹងចំណែនគ្នាទៅវិញទៅមកហើយបណ្ដោយឲ្យចំណែនចឹងធំឡើងទៅមិនលែងចេះជួយគ្នាហើយតែកាលណាលែងចេះជួយគ្នាវាមិនសូវអីទេខ្លាចទៅបំផ្លាញគ្នាទៅទៀតព្រោះអាចំណែនហ្នឹងដល់បកកើតធំមែនទែនទៅដល់ថ្នាក់ហ៊ានបំផ្លាញអ្នកដទៃហ៊ានបំផ្លាញអ្នកដទៃអញ្ចឹងទៅហើយតែបំផ្លាញអ្នកដទៃទៅវាងុលវាងប់មែនទែនទៅរហូតដល់តែហ៊ានបំផ្លាញអ្នកស្រុកអ្នកភូមិឯងហើយដល់ទៅវាងប់ងុលមែនទែនទៅហ៊ានបំផ្លាញណែបងប្អូនឯងដល់រងប់ងុលមែនទែនទៀតបងប្អូនបកកើតតែមែនទែនទៀតលែងគិតម្ដាយលែងគិតទៅពុកតែម្ដងហើយលើសង្គមបែបហ្នឹងយើងត្រូវការឬយើងចង់បានបែបហ្នឹងឬយ៉ាងម៉េចប៉ុន្តែមនុស្សសត្វថ្ងៃវាស្ទើរតែពាក់កណ្ដាលបាត់ទៅហើយដែលបកកើតរោគនឹងធំធាត់ឡើងមើលយើងឃើញហើយការជេរប្រទេសដាស់សាការលៀបពណ៌ការស្អីគ្នាទាំងអស់នេះគឺសិតតែកើតឡើងពីរោគចំណែនហ្នឹងឯងហើយរោគទាំងអស់ហ្នឹងវាមានមកហើយយើងចេះតែសប្បាយត្រេកតាអាលនឹងការធំធាត់របស់វាទៅសង្គមហ្នឹងទៅទៀតនិយាយគ្នាស្ដាប់លែងបានហើយនុកនីក្រុមគ្រួសារក៏លែងស្ដាប់គ្នាដែរហើយឥឡូវសម្បូរណាខ្ញុំកំណត់មកមើលឃើញទៅថាអូនោះមិនគួរណាយើងមកដល់ដំណាក់កាលហ្នឹងទេនោះយើងនេះហើយតែកាលណាយើងកើតអញ្ចឹងច្រើនឡើងមាត់រណ្ដៅគឺសក្តីវិលិះវាអត់ទៅឆ្ងាយពីយើងទេវានៅខាងមុខយើងនឹងឯងមនុស្សរុំរឿងគឺថាមនុស្សរបៀបម៉េចគឺសង្គមមួយដែលឃើញគេខ្ពងពោះរុងរឿងជាងយើងត្រេកអរហើយអ្នកដែលខ្ពងពោះរុងរឿងជាងអ្នកដែលទន់ទាព្យាងខ្លួននោះមានសេចក្តីអាណិតប្រោះមេត្តាហើយជួយសន្តានញាតិយោមអានឹងជាសង្គមដែលសម្បូរដោយសុខដុមរមនាហើយប៉ុន្តែបើមនុស្សឃើញគេក្រនបើល្អល្អះជាងច្រណែនឈ្មាននេះហើយដល់តែឃើញគេទន់ខ្សោយជាងខ្លួនប្រមាណមាក់ងាយយ៉ាងជាសង្គមដែរគ្រោះថ្នាក់ហើយយើងពិតមើលតើយើងសប្តាហ៍ថ្ងៃរស់នៅក្នុងសង្គមមួយណាណែរស់នៅក្នុងចំណន់មួយណារាល់ថ្ងៃហ្នឹងរស់នៅក្នុងចំណន់ដែលប្រសើរហើយត្រេកអរឬក៏ថារស់នៅក្នុងចំណន់ដែលទៅរុងរឿងហើយគេចំណែនណែអញ្ចឹងយើងគិតខ្លួនឯងទៅថាមិនឆ្លើយទេហើយយើងពិចារណាទាំងអស់គ្នាថាបើតែបន្តបែបហ្នឹងទៀតទៅមុខទៀតនោះវាបានយូរប៉ុណ្ណាណែបែបសេចក្តីសុខរបស់មនុស្សយើងហ្នឹងត្រូវជួបអាហ្នឹងគឺពីការពីអ៊ីនធឺណិតណាបិសាចហ្នឹងហើយវាខ្លាំងព្រោះមានអំណាចអាចញ៉ាំលុបឲ្យកាប់សម្លាប់គ្នាបានហ្នឹងគឺបិសាចនៅក្នុងចិត្តយើងហ្នឹងហើយរាល់ថ្ងៃមនុស្សពោលស្ដីទៅក៏ខ្លះទៅមានការអប់រំទៅក៏ដូចជាពោលស្ដីខ្លះការអប់រំអ្នកខ្លះមិនមានការអប់រំក៏រឹងរឹកដែរពោលស្ដីទៅជាហិង្សាតែគោះបោះបោកទៅទៀតដល់អញ្ចឹងទៅវាទៅជាទម្លាប់និយាយល្អដាក់គ្នាលែងបានដល់ជាទម្លាប់និយាយល្អដាក់គ្នាលែងបាននោះចំណេញឆ្លោះគ្នាហ្នឹងហើយឆ្លោះគ្នាបែកបាក់តែគ្នាហើយបាក់តែគ្នា
ប្រើតាមសង្គមលូតហក់ស៊ីវិល័យទៅប៉ុន្តែប្រាស្យាសិលធម៌សុជីវធម៌អីអស់ទៅអញ្ចឹងនិយាយនេះហាក់បីដូចជាសកលទេប៉ុន្តែសង្គមគ្រួសារយើងក៏ត្រូវការរឿងទាំងអស់នេះជាចាំបាច់ដែរមិនណាគ្រួសារណាមួយខ្វះសេចក្តីអប់រំទូលមានការគិតពិចារណាទេព្រោះតែជាប្តីដោយប្តីទៅប្រពន្ធដោយប្រពន្ធទៅកូនដោយកូនទៅយូរទៅទៅជាយករឿងខាងក្រៅសំខាន់ជាសុភមង្គលគ្រួសារចានោះយើងសពថ្ងៃស្មើចេះតែឃើញទៅពងមកដើរទៅរងផ្លូវនោះណារត់រកអាសង្គមខាងក្រៅពីហឺហាលុយឆាយពងខួគេទៅយកខាងក្រៅរហូតដល់តែផ្លិចហើយរត់ចោលឬក៏ថាចិនចោលអំពីសុភមង្គលក្នុងគ្រួសារកូនសុខចិត្តធ្វើឲ្យមីកឲ្យសบายចិត្តប៉ុន្តែសុខចិត្តធ្វើឲ្យម៉ែឪទឹកភ្នែកអីចឹងទៅម៉ែឪយំសោបោកខ្លួនអ្វីក៏យំដែរឲ្យតែមេអញគេស្រឡាញ់គេឲ្យបុកឲ្យមាត់អីចឹងទៅព្រមកូនណែវេទនីមិនអត់បាយស៊ីអ្វីក៏អត់ឲ្យតែអ្នកដតីហ្នឹងមិត្តភ័ក្តិបនភឿនហ្នឹងបានសบายហឺហាអីចឹងទៅណែយើងកំពុងដើរទៅអញ្ចឹងទេតាលោកសប្តាហ៍ថ្ងៃហ្នឹងគឺថារត់តាមរឿងខាងក្រៅហើយបោះចោលសុភមង្គលគ្រួសារបូជាកតញ្ញូនឹងអ្នកដតីភ្លេចមើលភ្លេចអាស្រ័យមេដាបៃតាខ្លួនឯងជាដើមតែនឹងរឿងដែលខុសហើយខុសធ្ងន់ប៉ុន្តែសពថ្ងៃមនុស្សដូចគិតតែរឿងធម្មតាដល់វិញចឹងតែnên chẳng hay សង្គមនេះមិនវែងឆ្ងាយទេសង្គមមនុស្សនេះណាទាំងមកទៀតនឹងតែពិបាកនិយាយស្ដាប់គ្នាប៉ុណ្ណាទេគ្រាន់តែដល់ថ្ងៃហ្នឹងគោះបោកបោកខាងល្អទៅក៏ថាខ្លួនល្អទៅខាងអាក្រក់ក៏ថាខ្លួនល្អទៅហើយប្រើតែហិង្សាពាក្យសម្ដីឬក៏ប្រើតែទស្សនៈរបស់ខ្លួនមកវែកញែកកកកាយមែនទេសំបីទៅជីវិតអ្នកដទៃសោះនោះណាបើទៅហួងហែងបែរភ្លេចថាជីវិតខ្លួនឯងនេះត្រូវយ៉ាងម៉េចត្រូវធ្វើប្រយោជន៍យ៉ាងម៉េចអីម៉េចអត់គិតអញ្ចឹងnămនេះគិតតែខ្វល់រត់ស្វែងពីជីវិតអ្នកដទៃគេវាមិនដូចចេះវិញចុះវាភ្លេចតាមដានសុភមង្គលគ្រួសារខ្លួនឯងភ្លេចតាមដានសុខភាពខ្លួនឯងជាដែរតែប៉ុន្តែកូនចៅប្រុសស្រីក្នុងថ្ងៃនេះរាប់ថាជាមនុស្សមាននៅចិត្តគំនិតល្អប្រសើរហើយអ្នកបានរៀបចំឲ្យមានបុណ្យចម្រើនទៅជូនលោកអ្នកដែលមានគុណនោះដែលជាបុណ្យនោះគ្រាន់តែជាទំនៀមទៅទេប្រពៃណីរបស់ខ្មែរយើងមានជាមួយក្នុងពុទ្ធសាសនាទៅធ្វើបុណ្យទៅឲ្យម្ដាយឪពុកហ្នឹងណាបានអាយុវែងប៉ុន្តែបុណ្យចម្រើនបញ្ជូនមែនតែនជូនម្ដាយឪពុកហ្នឹងគឺថាធ្វើឲ្យគាត់សប្បាយចិត្តកាលណាមនុស្សចាស់តែសប្បាយចិត្តតែអាយុវែងហើយនឹងហើយរោគាបៀតបៀនក៏មិនសូវជាមានកម្លាំងដែរប៉ុន្តែបើសិនជាពិបាកចិត្តហើយឈឺតែទួយទៅផ្សំជាមួយនឹងវិបត្តិផ្លូវចិត្តទៅអាយុក៏មិនវែងទេnên អញ្ចឹងបើចង់ឲ្យម្ដាយឪពុកអាយុវែងគឺថាគាត់3ធ្វើសេចក្តីល្អឲ្យគាត់ច្រើនហើយបច្ច័យ4ហ្នឹងគឺទំនប់បំរុងដោយគ្រឿងស្លៀកដណ្ដប់គ្រឿងហូបចុកគ្រឿងស្នាក់នៅមហូបណាឆ្ងាញ់ដែលគាត់ពិសាបានក៏រកមកជូនគាត់ទទួលទានទៅចាំដល់ស្លាប់ហើយទៅសែនភ្នោនោះបានតែគ្នាឯងហ្នឹងទៅឃើញម្នាក់យកជ្រូកខ្វៃមន់ស្ងោអីហូហែទៅមែនទេសានរុសវងតែអ្នកសែននឹងឯង
ខ្មោចដែលស្លាប់ទៅនោះមិនដឹងបានហាមាត់មកបានប្រមាណម៉ាត់ទេតែបានខិតតែក្លិនផងទេមើលទៅណែមិនមានទឹកត្រីគេមានសាច់គេទៅហើយម៉ែឪជួនកាលគាត់នៅរស់គាត់មិនចេះហូបគ្រឿងស្រវឹងអីគាត់ហើយយើងទៅសែនទៅយកទៅតង្កេះយកលេសសែនហើយបានខ្លួនឯងនឹងទៅមកnên làដល់តែពេលដាក់ជ្រុលទៅចេញមកពីកន្លែងសែនវិញគ្រោះថ្នាក់ចរាចរណ៍អីទៅស្លាប់ទៅថាឆុងទៅបន្ទោខ្មោចឯនោះទៅទៀតចឹងមិនចេះចឹងហើយបើចង់ឲ្យល្អប្រសើរជូនគាត់ហូបឲ្យហើយនឹងទៅបានឃើញផ្ទាល់ភ្នែកជាងគាត់ឆ្ងាញ់សប្បាយចិត្តមិនសប្បាយចិត្តទេហ្នឹងហើយសែននោះមិនខុសទេនឹងដែរអ្វីដែលខំកាលនៅរស់មិនក៏យើងមិនឲ្យគាត់ហូបទៅប៉ុណ្ណឹងបើឲ្យគាត់រស់នៅរស់ហើយឲ្យគាត់ពិសាស្រួលបួលទៅវាដូចជាអត់ហត់ទៅចេញយកមកសែននេះទេណាហើយអត់ភ័យខ្លាចគេចោទថាឆុងតាមឆុងទៀតទេហ្នឹងហើយហ្នឹងអញ្ចឹងហើយក៏យកស្លៀកដណ្ដប់សម្បូរស្បៃឥឡូវសម្បូរទេតែជឿនគាត់ប្រើប្រាស់តែពុទ្ធាពិសេសគេថាលឹកនឹកចំពោះឧបការៈគុណរបស់ព្រះដែលមានពុទ្ធិរំកំដង្ការបានមកវិញនៅរិទ្ធដៃជះនិងសេរីសួស្តីប៉ុន្តែកូនចៅប្រុសស្រីក៏បីថាសេរីសួស្តីនេះកើតឡើងពីយើងខ្លួនឯងនឹងឯងបើយើងធ្វើខ្លួនឲ្យអពមង្គលហើយខ្សែចកេះខ្សែកថាទៅមុនឯណាมันអាចញ៉ាំងសេរីសួស្តីឲ្យយើងបានទេបើតើតែយើងធ្វើខ្លួនឲ្យជាសេរីសួស្តីបើកាលណាយើងធ្វើខ្លួនយើងឲ្យទៅជាសេរីសួស្តីហ្នឹងគឺថាយប់និងថ្ងៃក៏ជារឿងល្អសម្រាប់មនុស្សដែលមានកាយកម្មវៃចីកម្មមនោកម្មល្អប្រពៃហើយអញ្ចឹងកូនចៅប្រុសស្រីជាអ្នកមាននៅកាយកម្មវិច័យកម្មល្អប្រពៃហើយក្នុងថ្ងៃនេះនោះបានធ្វើបុណ្យចម្រើនជនវិច័យ4ក្នុងពុទ្ធាពិសេសជូនដល់លោកអ្នកមានគុណនឹងគឺថាជាកាយកម្មវិច័យកម្មមនោកម្មល្អហើយប៉ុន្តែសូមឲ្យល្អអញ្ចឹងឲ្យយូរវែងជាងនឹងទៅទៀតកុំមួយថ្ងៃនឹងអីមួយថ្ងៃនឹងហើយស្អែកឡើងទៅទោះទៅគោះបោះបោជួបគ្នាបងប្អូនកូនចៅទេអាហ្នឹងដែលពុកយើងគាត់វែងបានយូរទេហើយបើសិនជាប្រជជនគាត់វែងក៏វែងទាំងវេទនាដែរគេវែងកម្មក្រាស់នោះណាយើងធ្វើជាកូនចៅចេះជាកូនចៅដែលម្ដាយឪពុកគាត់ថាខ្ញុំចង់រស់នៅជាមួយកូនចៅខ្ញុំឲ្យវែងឲ្យយូរយើងធ្វើជាកូនចៅអញ្ចឹងណាកុំឲ្យធ្វើជាកូនចៅដែលម្ដាយឪពុកថាអូយកាលអញងាប់ពីផុតទុកទេណែព្រោះសពថ្ងៃវាមានណៃពុកខ្លះតែគាត់វេទនាចិត្តនឹងកូនពេកគាត់ថាកាលងាប់ពីផុតឲ្យវាស្រឡះទៅបើវាឆ្លោះគ្នាទៅគ្នាវានោះទៅអញកាលងាប់ឲ្យផុតទេក្រំទ្រុបណាអញ្ញាតែវាអត់ស្លាប់យើងនៅដូចយកកម្មគាត់អញ្ចឹងអូចេះមិនដែលម្ដាយឪពុកខ្លះដែលកូនចៅល្អពេកទៅគាត់ថាចង់នៅជាមួយកូនជាមួយចៅឲ្យយូរមើលកូនមើលចៅដែលគេសប្បាយមានក្តីសុខសុភមង្គលនោះណែអញ្ចឹងយើងធ្វើជាមនុស្សអញ្ចឹងធ្វើជាកូនអញ្ចឹងនឹងហើយចម្រើនបញ្ជូនហើយមិនបាច់ទៅវែងឆ្ងាយអីទេប៉ុន្តែដែលបុណ្យនេះជាទំនៀមទៅទេដែលរកថាជាអាយុវឌ្ឍនកម្មជាកម្មមង្គលដែលញ៉ាំងអាយុឲ្យវែងហើយក៏សូមឲ្យវែងដោយបំណងរបស់កូនចៅប្រុសស្រីទៅចោះបណ្ដាលមនុស្សរស់នៅអាស្រ័យបុណ្យដែលធ្លាប់សន្សំមកហើយ
đôi chỉ mình đốt để đặt được một mặt đo cả là lít rồi mặt đo 3 lít សម្រាប់ thật những đó ចំណុះតែដាក់បាន1លីត្រមកហើយថា1លីត្រហ្នឹងឯងថឹកអស់ដបហ្នឹងក៏ទៅទេសូនអញ្ចឹងតែញ៉ាំហើយគាត់ថាអ្នកណាដាក់មកបាន2លីត្រ3លីត្រអីទេក៏វែងឆ្ងាយជាងអ្នកកន្លះលីត្រអញ្ចឹងតែហើយដើរទៅកាន់ផ្លូវមួយឲ្យដាច់សង្វេគគ្មានទឹកគ្មានអីបន្ថែមទៀតទេក្នុងអញ្ចឹងបើកាលណាបរិភោគមកទឹកនឹងអស់ហើយដល់មកក៏ទៅទេទៅឧបមាបីដូចដែលយើងសោយនៅបននោះអស់រួចរាល់ទៅក៏ទៅលុតតែអាយុសង្ខារហ្នឹងប៉ុន្តែបើអ្នកឆ្លៀសក្នុងអបាយយប់ឡើងគេលៀនមេឃមានសន្សើមធ្លាក់ចេះត្រង់ចេះអីទៅទៀតទៅចេះតែបានដឹកជួយបន្តទៅទៀតទៅហាក់បីដូចជាលោកដែលមានអបាយហើយចេះសន្សំសេចក្តីសុខឲ្យខ្លួនឯងចេះធ្វើបុណ្យហើយធ្វើចិត្តឲ្យរីករាយទៅអាយុនោះក៏អាចចម្រើនបានបន្តិចបន្តួចទៅទៀតតាមនឹងអញ្ចឹងដែរប៉ុន្តែបានគ្រប់គ្នាទេបានគ្រប់គ្នាទេអាស្រ័យលើយើងអ្នកប្រំដែលបានអ្នកឆ្លៀសអញ្ចឹងដែរហើយវាគួបផ្សំដោយចំណីអាហារបរិបទផ្លូវចិត្តគ្រប់បែបយ៉ាងទាំងអស់ចឹងកូនចៅប្រុសស្រីដែលបានធ្វើបុណ្យនេះជូនដល់ឪពុកម្ដាយឈ្មោះថាជាអ្នកមាននៅឧបការៈគុណស្គាល់នៅកតញ្ញូកតវេទីតាធម៌គុណហើយក៏ធ្វើតបបើសមមិនអស់ទេរាប់ករណីដោយភ្នំព្រះសនេរុយកមកធ្វើជាដៃខ្មៅមហាសមុទ្រទាំង4យកមកធ្វើជាទឹកខ្មៅយកអាកាសទៅនូលជាក្រដាស់ហើយសរសេរពរនីអំពីគុណនៃលោកអ្នកមានគុណនោះក៏ពរនីមិនអស់អញ្ចឹងហើយកូនចៅប្រុសស្រីដែលមានសមត្ថភាពឯណាសងគាត់នោះគឺថាសងមិនអស់ទេយើងរាប់តែរឿងមួយចាញ់គាត់បាត់ទៅហើយរឿងតែគាត់អាចចិញ្ចឹមយើងរស់មិនដែលយើងចិញ្ចឹមគាត់អត់រស់វិញទេហ្នឹងហើយទៀងនឹងគាត់ស្លាប់រឿងប៉ុណ្ណឹងយើងចាញ់គាត់អត់ទៅហើយនៅគុំដតីច្រើនទៅទៀតគឺថាយើងពណ៌នាមិនអស់ទេអញ្ចឹងការសងcủaយើងសងមិនបានទេគ្រាន់តែតបគុណគាត់ទៅក្រោយពីគាត់លះលោកនេះទៅហើយយើងក៏លះលោកនេះដែរទៅកម្មជាបច្ច័យក៏ចាប់ចែងវិបាកបដិសន្ធិឲ្យទៅកាន់កំណើតរៀងខ្លួនដែរប៉ុន្តែអំពើល្អគឺសេចក្តីដែលយើងក៏បីសន្សំឲ្យរឿយហៅថាបុណ្យនេះមនុស្សចាស់ប្រុសស្រីក្មេងចាស់ប្រុសស្រីពីបណ្ឌិតទាំងឡាយក៏បីជាអ្នកសន្សំឲ្យរឿយអស់លោកដែលជ្រះថ្លាជាមួយខ្ញុំប្រកាន់ណាអាត្មាភាពនេះកុំនាំគ្នាជីទូកជាមួយខ្ញុំកណាអាត្មាអីសាបានណាកុំជេរហាបើឃើញអ្នកទូកអាត្មាជីស្រាយឯកើតនោះកុំជីជាមួយធ្វើទូកមួយជីខ្លួនឯងទៅតំតែរឿងដៅខ្ញុំកណាទៅកើតណាបើចង់អ៊ំក៏អ៊ំទៅជាមួយទៅតាមផ្លូវហ្នឹងទៅខ្ញុំមកកណាធ្វើបុណ្យសាងបារមីនេះណាប្រាថ្នាឲ្យទាន់ព្រះសម្មាសម្ពុទ្ធព្រះនាមអរិយមេត្រីហ្នឹងហើយប្រាថ្នាឲ្យទាន់ព្រះអង្គចង់ឃើញទី4ចង់ឃើញព្រះសម្មាសម្ពុទ្ធផងទី2ចង់ឮព្រះអស់របស់ព្រះសម្មាសម្ពុទ្ធផងទី3ចង់បានបម្រើព្រះសម្មាសម្ពុទ្ធផងទី4ចង់បានក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធមុនពេលអស់ទៅនៅជាតិកំណើត
nè chống ban bật vừa bón bật hai chống hai để khơi ao phía em bây giờ ao sân là một hai chia và thầm mà chiến mình hai miền giờ nó đê có mình tên ở chết tiệt có thể chấp ban na phao này chiên năng đánh đau rồi hốt để xua còn chia âm bi ănแกง pram របស់បឋមឈានសពគ្រប់បែបយ៉ាងគឺដល់ហើយទៅតែមួយក៏មិនទាន់ពលត្រូវផងអញ្ចឹងបានតែចង់ជម្រាបជូនមកវិញថាយើងសពថ្ងៃមានសំណាក់បប្រតិបត្តិនោះក៏ច្រើនប៉ុន្តែក៏បីពេលឲ្យជាក់លាក់ឲ្យច្បាស់លាស់កុំឲ្យច្រឡំហើយជ្រកខ្លួនឲ្យទៅជាអ្នកប្រកាន់មន់ដោយតែថេខុសណាអានោះវាខាតអញ្ចឹងគឺថាបរិយ័តក្តីបដិវេតក្តីបដិបត្តិក្តីក៏បីឲ្យត្រូវត្រង់ណាតែតាមបែបបទរបស់មគ្គនឹងផលហើយប្រយ័ត្នតែច្រឡំដល់គ្រឿនបានឈានបើនៅខ្លាចខ្មោចណាប្រយ័ត្នណាប្រយ័ត្នតែច្រឡំថាគ្រឿនបានឈានស្រាប់តែណែនៅស្រឡាញ់គេណាប្រុសស្ត្រីរបស់ឈាននេះស្រួលចំណាំទេបើបុរសហ្នឹងគឺងាយទៅក្រេបបើស្ត្រីដែលបានឈានហ្នឹងគឺបុរសទៅវិញណាប៉ុន្តែបើមានហើយក៏ដោយឈានតាំងនៅហើយក៏ដោយបើត្រេករអើលវឹងភ្លាមគឺថាដាច់ភ្លាមអញ្ចឹងដែរណានឹងចឹងអានឹងយើងកុំច្រឡំលក្ខណៈសង្គមងាយទេហ្នឹងឯងហើយគោលអំពីឈានអីហូហែស្រាប់តែគឺថាតែnóខ្មោចលងnó cũng tớiว่าปุ่มน้องสบู่เนี่ยจะทำหมดนะมันแน่នៅខ្លាចនៅល្អអញ្ចឹងក៏មិនទៅអត់ដែរណាដែរអញ្ចឹងហើយយើងសន្សំការតែរិះពិចារណាឲ្យត្រឹមត្រូវឯមែនទេហ្នឹងហើយចង់ដឹងសំណាក់ណាល្អអាក្រក់នោះគេមិនទាន់ឲ្យយើងវាយតម្លៃភ្លាមទេគេឲ្យយើងចូលទៅសិនណាចូលទៅសិក្សាសិនចូលទៅសិក្សាថាការបង្រៀនព្រានបដៅរបស់ម្ចាស់សំណាក់នោះប្រកបដោយអង្គយ៉ាងណាខ្លះមានទិសដៅយ៉ាងណាខ្លះដំបូងគេមើលទិសដៅសិនណាទិសដៅរបស់អ្នកដឹកនាំនោះសិនបើទិសដៅគាត់ចង់ឲ្យយើងដល់ក្រោយសុខទេនងគេសន្មតថាគាត់ជាសប្បុរសហើយបើទោះតែការបង្រៀនរបស់គាត់វាប្លែកទីតីអំពីសំណាក់របស់អាចារ្យដែលយើងធ្លាប់រៀនក៏ដោយប៉ុន្តែបើសិនជាទិសដៅរបស់គាត់បង្រៀនយើងចង់ឲ្យជាប់ត្រឹមគាត់ទេអាហ្នឹងគឺថារឿងផ្សេងណាទៅក្នុងខ្វល់លេខស្ដាប់តែគ្រូទៅអាហ្នឹងមិនស្រួលទេហ្នឹងហើយព្រោះស្ដាប់តែគ្រូទៅហ្នឹងទៅនរកនោះប្រមាណលានប្រមាណកោតដូចជាមហាទេពនោះណាភិក្ខុមួយអង្គដែលពពុទ្ធអនន្តរិយកម្មហើយរត់ទៅបួសណា
សម្រាប់ព្រះរហន្តផងសម្រាប់មេតាផងសម្រាប់អីតាខ្លួនឯងផងអរហន្ត3មុខនន្រីកម្ម3ដំបូងស្រឡាញ់គ្នាជាមួយម្ដាយបកើតស្រឡាញ់គ្នាជាមួយម្ដាយបកើតធ្វើមិនស្លាប់ឪពុកដល់ស្លាប់ឪពុកណែព្រះអរហន្តលោកគ្រៀងខ្លាចព្រះអរហន្តទៅនិយាយគេសម្រាប់ព្រះអរហន្តក្រោយមកចង់បំបិតបាំងរឿងអាក្រក់ស្លាប់ម្ដាយនឹងទៀតអញ្ចឹងអនន្តរិយកម្ម3ហើយទៅបួដល់ទៅបួទៅក៏បកែទៅដៃបីដកកំពីដីកាចាំទាំងអស់ហើយបកែប្រែកញែកបកែដោះស្រាយនៅណែបច្ឆាវិជ្ជានីរបស់សំណួររបស់អ្នកសួរនឹងណាបកែណាកែដោះស្រាយណាបើអញ្ចឹងកូនសិស្សកូនគុណច្រើនដែរហើយគាត់អត់មានបង្រៀនសិស្សគាត់ឲ្យទៅតាមព្រះដែលមានប្រតិអីគាត់ថាធំត្រឹមគាត់ហ្នឹងដែរណារហូតដល់គាត់ជាកថាអ្នកនេះសម្រាប់អ្នកផលអ្នកនេះបែបនេះអ្នកនេះបែបនោះចុងក្រោយមិនត្រឹមតែខ្លួនគាត់ទៅអបាយភូមិទេវាអូគេមិនបាច់ទេកាលហ្នឹងនោះច្រើនកោតណាឲ្យទៅអបាយភូមិជាមួយគាត់ទេចឹងបានតាមសំណាក់ហ្នឹងគឺថាយើងមើលអំពីចេតនារបស់ម្ចាស់សំណាក់របស់គ្រូដែលយើងណែចូលទៅសិក្សាហ្នឹងបើសិនពីគាត់រឿងអុលត្រូវឲ្យយើងហែលឆ្លងគាត់ថាវិធីសាស្ត្រដែលគាត់បង្រៀនឲ្យយើងហែលនោះវាខុសគ្នាមិនជាយើងសន្មតថាគាត់ជាសប្បុរសបានហើយប៉ុន្តែបើគាត់បង្រៀនមិនឲ្យយើងហែលឆ្លងទេឲ្យយើងណែនៅជីទូកជាមួយគាត់នឹងទេអាហ្នឹងរឿងមួយទៀតណារឿងយើងគិតបញ្ហាជាតិក៏ដូចគ្នាកាលណាតែនិយាយទៅដល់ពាក្យថាស្នេហាជាតិតើមានបុគ្គលរូបណាដែលមិនប្រកាសថាខ្លួនជាអ្នកស្នេហាជាអ្នកស្រឡាញ់ប៉ុន្តែសួរថាការស្រឡាញ់របស់បុគ្គលនោះសាច់ជាងគ្នាឬច្រើនជាងគ្នាទេត្រង់កន្លែងនេះមិនសូវជាខុសគ្នាប៉ុន្មានទេប៉ុន្តែអ្វីដែលខុសគ្នានោះគឺទស្សនៈនិងទិដ្ឋិទៅវិញដែលធ្វើឲ្យមនុស្សភ័ន្តច្រឡំហើយបង្កើតនៅការខុសត្រូវវាស់ស្ទង់គ្នាតាមតែទិដ្ឋិយូរលែងអីនឹងឲ្យប្រទេសជាតិនេះបែកបាក់ដូចគ្នាចាំពិតទៅក្បួនខ្នាតក្នុងសាសនាក៏មានសម្ដែងសពគ្រប់បែបយ៉ាងតែទាំងអស់ហ្នឹងគ្រាន់តែមនុស្សប្រកាន់ដោយទិដ្ឋិនិងទស្សនៈទេដែលលើកយកជ្រុំមួយមកគប់ជ្រុំមួយធ្វើឲ្យជ្រោកក្នុងដំបូលតែមួយហើយរង្គើសរង្គើតែក្នុងផ្ទះខ្លួនឯងហ្នឹងកាលដែលជ្រោកក្រោមដំបូលប្រទេសជាតិមួយហើយមាននៅទិដ្ឋិនិងទស្សនៈផ្សេងគ្នាផ្ទុយគ្នាក៏បង្កឲ្យកើតទៅជាសត្រូវជាមួយនឹងគ្នាបាននេះទាំងអស់នេះគឺដោយច្រើនទៅក្នុងសម័យបច្ចុប្បន្នកើតឡើងអំពីវាទៈដែលសំណាក់មួយចោតសួរគ្នាកើតឡើងអំពីទិដ្ឋិដែលសំណាក់មួយប្រកាសសម្ដែងគ្នាហើយអ្នកដែលជ្រះថ្លានឹងខ្លួនបានស្ដាប់ហើយអ្នកដែលជ្រះថ្លានោះក៏ប្រកាន់មន់តាមពាក្យទូន្មានរបស់អាចារ្យរបស់ខ្លួនស្រំនេះហើយដែលធ្វើឲ្យខ្ញុំក៏ដាខ្ញុំតាំងតែពីដើមមកមិនមែនជាអ្នកពេញអធិស្ឋានក្នុងការសម្ដែងនៅព្រះធម៌ទេព្រោះខ្ញុំក៏ដាឃើញពីហេតុដែលមិនគួរនឹងសម្ដែងក្នុងកាលជាបច្ចុប្បន្នព្រោះព្រះធម៌នេះត្រូវគ្នាដោយឧបនិស្ស័យ
មិនមែនសំដែងមួយគាថាហើយប្រារព្ធចំពោះមនុស្សក្នុងវត្តដាក់នេះទាំងមូលទេអញ្ចឹងហើយការសម្ដែងទៅត្រូវអធិស្ឋាននឹងបរិស័ទពួកនេះក៏ប្រកាសថានឹងខុសអធិស្ឋានចំពោះបរិស័ទពួកនោះមិនខានត្រង់នេះហើយដែលសត្វលោកមិនបានជាអ្នកប្រកាន់ធម៌ឲ្យមមមួនប្រែផ្ទុយទៅជាអ្នកប្រកាន់ទិដ្ឋិវិញបង្កឲ្យកើតតែជាចំនួនសាសនាហើយចំនួនសាសនានេះមិនចំណេញអ្វីក្រៅពីការបែកបាក់ប្រទេសជាតិបែកបាក់កម្លាំងសាមគ្គីខ្មែរនឹងខ្មែរបងនឹងប្អូនកូននឹងចៅនៅមុខគ្នាមិនត្រូវនោះទេនេះជារឿងដែលលោកទាំងឡាយក៏បីគិតដូចជាខ្ញុំបកណាខ្ញុំចាស់តែងតែប្រកាសសម្ដែងអញ្ចឹងទៅអ្នកដែលជ្រះថ្លាខ្ញុំបកណាដែលច្រើនទៅច្រើនតែជ្រុលហួសទៅជឿទៅលើអ្វីផ្សេងដែលមិនមែនជាទីពឹងជាប់លាប់ជាក់លាក់សម្រាប់ខ្លួនប៉ុន្តែអ្នកដែលមិនជ្រះថ្លាទៅក៏ស្ដាប់ភ័ន្តច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងផ្ទះដោយប្រការណាមួយចឹងទៅប៉ុន្តែការដែលប្រកាសសម្ដែងរបស់ខ្ញុំបកណាខ្ញុំគ្រាន់តែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយទិដ្ឋិណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងទិដ្ឋិមួយនោះធ្វើឲ្យកើតទៅជាអតិកោផ្សេងជាដើមចឹងហើយទៅខ្ញុំកណ្ដាលខ្ញុំចេះតែប្រកាសថាដល់រដូវវស្សានេះគឺថាសុំសម្រាលព្រោះឃើញទោសមកកើតឡើងពីអតិកោផ្សេងដែលនាំឲ្យទៅជាហេតុនាំឲ្យទៅជាបច្ច័យនៃការបែកបាក់ជាពិសេសក្នុងពុព្វហេតុជំនឿសាសនាជាដើមប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុសឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនិងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់ទៅអាស្រ័យពេលវេលាហ្នឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបណ្ដោយពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបន្សោតបង្ហាញបើកកកាយឲ្យឃើញអំពីភាពនិងភាពមិនពិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង្គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេប៉ុន្តែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើងគឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ជាក់ច្បាស់ចំពោះលោកដែរហើយចឹងហើយយើងសពថ្ងៃនេះមិនមែនកំពុងតែស្ថិតនៅក្នុងយុគអន្តកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្តកាលភាពអន្តកាលហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពអន្តកាលព្រោះដោយសារថាយើងនៅមានព្រះពុទ្ធសាសនានៅឡើយដែលជាសាសនាសម្រាប់ទូមានបំភ្លឺប៉ុន្តែបើដូច្នោះហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពភ្លឺស្វាងព្រោះថា
ព្រះបរមគ្រូនៃយើងព្រះអង្គប្រណិពានបាត់ទៅហើយដោយសារតែព្រះបរមគ្រូនៃយើងប្រណិពានទៅដូច្នេះហើយទើបអស់អ្នកផ្ទៀងផ្ទាត់ស្មល់បរិស័ទឥឡូវសំណាក់គ្រូមួយច្រើនតែទាយចិត្តព្រះបានន័យថាពូលសម្ដែងព្រះធម៌តាមតែខ្លួនចេះទៅហើយប្រកាសថានឹងហើយជាពុទ្ធដីកាព្រះអង្គសម្ដែងអញ្ចឹងព្រះអង្គសម្ដែងអញ្ចឹងទាំងដែលមិនច្បាស់ថាគោលបំណងនៃព្រះពុទ្ធអង្គសម្ដែងក្នុងកាលនោះតើព្រះអង្គមានពុទ្ធបំណងយ៉ាងដូចម្ដេចផងនោះដោយជារឿងតិរច្ឆានវិជ្ជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសម្ដែងទីតិរច្ឆានវិជ្ជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសត្វលោកសត្វថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាធ្វើឲ្យកើតជាចំនួនសាសនាភាពរ៉ាំរ៉ៃនៃការបែកបាក់រវាងជំនឿនិងជំនឿពុទ្ធសាសនាសពថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណិប័តត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្ដេចពុទ្ធសាសនាស្ថិតក្នុងប្រទេសតែមួយហើយណាក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមាអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដែរស្រីលង្កាមាន4តាមនិកាយមួយនោះសិទ្ធសោតក៏ប្រកាន់ការប្រណិប័តคล้ายពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយទាញរកតែភាពត្រឹមត្រូវរៀងខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបកជាពួកជាក្រុមយកត្រូវរៀងខ្លួនដែរមាននរណាដែលព្រមខុសនោះមានទេអត់ដោយសារតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំមកកណ្ដាលខ្ញុំពោលថាមនុស្សសពថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធម៌ខ្លួនមិនចេះខុសចាប់អត់តែប៉ុណ្ណឹងនេះរឿងទាំងអស់ប្រកាសឡើងទោសទិដ្ឋិជាចំបងហើយទិដ្ឋិនឹងមាននេះណាតតឹងតតែងណាមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមាននេះនឹងទៅតែធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណាបើមនុស្សទម្លាក់ចោលនៅមាននេះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួម៉ងសៅម៉ងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទះព្រោះថាហេតុដែលមាននេះជាប់ខ្លួនមាននេះរហូតបាត់បង់នៅជំនឿមាននេះរហូតដល់ជឿងប់ងល់ពេកមាននេះរហូតដល់ឈ្លោះប្រកែកគ្នាព្រោះតែជំនឿមាននេះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទង្វើទាំងអស់នោះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងវឹកវរបាក់ធ្វើឲ្យបាត់បង់នៅភាពរុងរឿងត្រចះត្រចង់របស់ពុទ្ធសាសខ្លួននៃជាតានេះគឺដើមហេតុគឺកើតឡើងពីមិញនេះកូនឆ្លោះនឹងម្ដាយព្រោះមានអ្នករបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមានអ្នករបស់ម្ដាយមានអ្នកណាព្រមទទួលថាខ្លួនខុស
បើមានមនុស្សព្រមទទួលតែខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងតែខ្លួនខុសហើយលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេប្តីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាអរិយធម៌វប្បធម៌អីហ្នឹងក៏ថាដូចគ្នាសត្វតអ្នកចេះសត្វតអ្នកត្រូវហើយចំណេញបានតែឆ្លោះគ្នាមិនអញ្ចឹងសុកចិត្តធ្វើមិនចេះទៅល្អជាជាងបានមកវិញនៅការមិនឆ្លោះគ្នាមិនបែកបាក់គ្នាដែរអញ្ចឹងយើងមើលបតនំនេះធ្វើអ្នកចេះណាស់ក៏កើនតែមានអ្នកធ្វើអ្នកចេះណាស់អប់រំគេទូមានព្រានបដៅថាឲ្យចេះខន្តីអព្យាស្រ័យអត់ធ្មត់ស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតែក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលឌៀមដាមរុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងដែលមនុស្សនោះមិនធ្លាប់ទៅជាអ្នកដែលប្រទុះនឹងគ្នាសោះក៏មានដែរព្រោះតែប្រកម្មទិដ្ឋិហ្នឹងឯងប្រកម្មថាអញចាស់ជាងអញក្រាន់បើជាងផ្លូវហ្នឹងអញដើរមុនឬក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវហ្នឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងពីរហ្នឹងមកប្រកាន់ថាអញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថាឯងទៅថ្ងៃណាទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងមានអីដែលដូចគ្នាបើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនប៉ុន្តែបើលើកមកវែងញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឆ្លោះគ្នាបាត់ហើយសម្គាល់ថាអូប្រហែលជាគេអ្នកដើមមុននោះជួបរឿងបែបនេះហើយឬក៏អញជាអ្នកដើមមុនជួបរឿងបែបនេះហើយគ្នាដែលជាអ្នកក្រោយនោះដើររឿងបែបនោះជួបរឿងបែបនោះហើយអីចឹងគេដែរប៉ុន្តែមនុស្សយើងណាស់តែយកគ្រាន់មាត់ថាមិនចង់គ្រាន់ប៉ុន្តែចិត្តចេះតែចង់យកធ្វើគ្រាន់ទៅវាបញ្ជាមាត់ឲ្យទៅនិយាយឲ្យតែគ្រាន់ដល់តែមាត់ប្រកាន់ថាខ្លួនជាអ្នកគ្រាន់ហើយគឺថាអ្នកផ្សេងមាននរណាដែលប្រសើរជាងខ្លួនបើមាត់កំពុងតែលើកថាខ្លួនជាអ្នកគ្រាន់បាត់ទៅហើយប៉ុន្តែបើចិត្តដឹងថារឿងហ្នឹងអូវាអញ្ចឹងមាត់នៅឲ្យស្ងៀមឬក៏ថានិយាយតាមតថារឿងហ្នឹងវាអញ្ចឹងហើយព្រោះហេតុយ៉ាងហ្នឹងអ្នកណាមានឧបនិស្ស័យណាប្រកាន់យកបែបហ្នឹងចុះគឺថាមិនកើតជាបញ្ហាអីទេកើតជាបញ្ហាអីប៉ុន្តែក្រឡេកមកមើលអ្នកដែលស្ដាប់វិញគឺថាសូមបង្កើតបញ្ញាជាសមាធិឲ្យច្រើនជាជាងជំនឿឬក៏មិនជំនឿអ្នកដែលមានជំនឿបើកាលណាពេកគេហៅថាងងើលប៉ុន្តែអ្នកដែលអត់ជំនឿបើពេកគេហៅថាអសទ្ធាជាអ្នកមិនមានសទ្ធាឬក៏បើខ្លាំងពេកគេហៅថាថ្មិលក៏មានដែរព្រោះថាជាមនុស្សអត់ជំនឿមនុស្សមានជំនឿពេកហៅថាងងើលមនុស្សអត់ជំនឿពេកគេហៅថាថ្មិលអញ្ចឹងទាំងអ្នកមិនមានជំនឿទាំងអ្នកមានជំនឿ
គប្បីធ្វើម៉េចឲ្យស្ថិតនៅក្នុងទិដ្ឋិមួយដែលប្រកបដោយសមាទិដ្ឋិចេះត្រេះរិះពិចារណាឲ្យបានត្រឹមត្រូវកុំតាមគេញាក់កុំតាមគេថាងកុំតាមគេបង្ហាញគេបង្អួតព្រោះថាលោកទាំងឡាយត្រូវចាំទុកថារឿងពិតលើលោកនេះណាមិនសូវឲ្យមនុស្សជក់ចិត្តដិតអារម្មណ៍ជាជាងរឿងសម្ដែងប្រមាណទេព្រោះថារឿងសម្ដែងគេស្គាល់ក្នុងការសម្ដែងដើម្បីឆក់យកនៅមនោសញ្ចេតនាអារម្មណ៍របស់យើងឲ្យចូលទៅមើលគេដើម្បីជាប្រយោជន៍ណាមួយជាដែរប៉ុន្តែរឿងពិតគឺកើតឡើងមិនដើម្បីអ្នកណាឃើញអ្នកណាមើលអ្នកណាមិនមើលទេតែវាកើតឡើងព្រោះបច្ច័យនៃភាពពិតរបស់វាយ៉ាងហ្នឹងយើងសពថ្ងៃនៅក្នុងរោងអង្គុយស្ដាប់ធម៌ហ្នឹងមានអ្នកធ្លាប់មើលរឿងទេហ៎អត់ធ្លាប់មើលរឿងទេធ្លាប់ទេដូចមិនជឿតែអត់ធ្លាប់មើលរឿងធ្លាប់ហេតុអីបានមើលរឿងព្រោះរឿងហ្នឹងវាល្អមើលមែនទេចុះហេតុអ្វីបានរឿងហ្នឹងល្អមើលព្រោះគេលេងដើម្បីឲ្យមានអ្នកមើលហ្នឹងហើយប៉ុន្តែរឿងពិតវាមានខ្វល់ថាអ្នកណាទៅមើលវាឬមិនមើលវាអត់ខ្វល់ទេតែវាត្រូវកើតគឺកើតចឹងទៅមកនេះដូចឡានបើកក្រោយខ្នងយើងអញ្ចឹងភាពពិតគឺឡានបើកអញ្ចឹងគ្មានខ្វល់អ្នកណាមើលមិនមើលទេគឺថាឡានត្រូវតែបើកអញ្ចឹងភាពពិតអញ្ចឹងប៉ុន្តែមនុស្សមិនបានមើលភាពពិតនៃការបើកនោះទេមកមើលការសម្ដែងប៉ុន្តែសម្ដែងក្នុងទីនេះមិនមែនសម្ដែងឲ្យគេមើលទេតែសម្ដែងឲ្យគេស្ដាប់អញ្ចឹងការសម្ដែងនេះវាពិតទេវាថាពិតក៏បានថាមិនពិតក៏បានពីព្រោះការពិតត្រឹមតែថាជាការសម្ដែងប៉ុន្តែភាពមិនពិតគឺថាលើកយកនៅអតីតឬក៏អនាគតមកសោះតែរឿងទាំងអស់នោះមិនគ្រាន់តែស្ដាប់ហើយមកមើលឃើញថាវាមានសភាពបែបណាទេត្រូវការឆ្លងកាត់ចរន្តគិតសិនចរន្តពិចារណាសិនដើម្បីឲ្យបានជាប្រយោជន៍ក្នុងជីវិតប្រចាំថ្ងៃរឿងអនាគតជាមេរៀនឲ្យយើងបានរឿងអតីតក៏ជាមេរៀនឲ្យយើងបានដែររឿងទាំងពីរនេះជាមេរៀនសម្រាប់ឲ្យយើងមកបន្ស៊ាំក្នុងការរស់នៅប្រចាំថ្ងៃយើងធ្លាប់ឆ្លងកាត់សង្គ្រាមហើយយើងខ្លាចសង្គ្រាមកាលដែលធ្លាប់ឆ្លងកាត់សង្គ្រាមជារឿងរបស់អតីតរឿងដែលខ្លាចកើតសង្គ្រាមជារឿងរបស់អនាគតប៉ុន្តែការខ្លាចនិងការធ្លាប់បោកមកគឺឲ្យមានសន្តិភាពក្នុងរាល់ថ្ងៃព្រោះយើងធ្លាប់ឆ្លងកាត់អារឿងមុនខ្លាចវាអញ្ចឹងទៀតហើយអាខ្លាចអញ្ចឹងទៀតនឹងហើយជាអនាគតបូកជាមួយនឹងអតីតសប្តាហ៍ថ្ងៃមនុស្សមិនមានហិង្សានឹងគ្នាព្រោះខ្លាចកើតសង្គ្រាមម្ដងទៀតជាប្រយោជន៍ទេអញ្ចឹងអនាគតហើយអតីតវាបូកចូលគ្នាវាបានប្រយោជន៍អញ្ចឹងយើងធ្លាប់កើតជាកូនអ្នកក្រហើយយើងខ្លាចក្រអារឿងខ្លាចក្រជារឿងរបស់អតីតរបស់អនាគតតែអារឿងដែលធ្លាប់ក្រជារឿងរបស់អនាគតធ្វើឲ្យយើងមានជីវភាពប្រសើរក្នុងបច្ចុប្បន្នរឿងគឺអញ្ចឹងឯងមិនមែនអនាគតសិតតែអត់ប្រយោជន៍ក៏មិនមែនអតីតសិតតែអត់ប្រយោជន៍ទេពាក្យសម្ដីដែលយើងលើកមកជាទ្រឹស្ដីនិយាយថាកុំខ្វល់ពីអតីតគ្រាន់តែជារឿងកន្លងទេកុំខ្វល់ពីអនាគតគ្រាន់តែជារឿងសម័យទេប៉ុន្តែបើគ្មានរឿងកន្លងបូកចូលគ្នាជាមួយនឹងរឿងសម័យតើបានភាពពិតបច្ចុប្បន្នមកពីណាតែប៉ុណ្្នឹងឯង
តែយើងឆ្លោះគ្នាតែរឿងក៏តែប៉ុណ្្នឹងដែរមិនអញ្ចឹងចឹងសូមឲ្យលោកទាំងឡាយធ្វើដូចម្ដេចស្រេះរិះពិចារណាផងមុនស្ដាប់មុនជឿហើយអ្នកស្ដាប់ហ្នឹងមួយផ្នែកហើយប៉ុន្តែមួយផ្នែកទៀតគឺអ្នកនិយាយគឺថាយើងត្រូវប្រើភាសានិយាយបែបម៉េចកុំឲ្យលើសដល់តែយើងនិយាយឲ្យលើសវាកើតជារឿងដែលខុសខ្ញុំអត់និយាយណាខ្ញុំសរសេរតាវាអត់ខុសគ្នាទេមកតបឲ្យ4ទេអញ្ចឹងគឺថាដើមហេតុគឺតែយើងអត់ច្បាស់លាស់ហើយអ្នកដែលមិនច្បាស់លាស់ហ្នឹងគឺថាបើកុំស្មានឲ្យហួសដឹងណាកុំស្មានឲ្យជាងដឹងស្មានក្នុងរឿងដែលខ្លួនអាចដឹងបានណាតែកុំស្មានក្នុងរឿងដែលហួសដឹងតែស្មានហួសដឹងខុសហើយតែខុសហើយយើងកំពុងតែចូលជាចំណែកមួយដែលធ្វើឲ្យខុសហើយអញ្ចឹងមិនដឹងសឹកចិត្តឆ្លើយថាមិនដឹងចប់សពទៀតមិនសូវក្តៅក្រហាយណាស់តែយើងធ្វើស្មានឲ្យហួសដឹងដែរមិនដឹងសម្រាប់ឈើទេណាដឹងជ្រាបនេះចូលតែការដែលស្មានជាងដឹងហ្នឹងវាមិនទៅដល់ល្អជាអីមនុស្សខូចខាតប្រយោជន៍អីចឹងដែរចឹងនេះប្រហែលថ្ងៃនេះវត្តដាក់រោងបុណ្យនៅវត្តមនុស្សចេះតែស្មានតគ្នាទៅខ្លះថាបុណ្យឆ្លងនេះខ្លះថាបុណ្យឆ្លងនោះខ្លះថាថ្ងៃនេះខ្លះថាថ្ងៃនោះស្ដាប់មើលទៅសឹកតែខុសទាំងអស់បានពីណាបានពីស្មានពីណាស្មានជាងដឹងណាអញ្ចឹងរឿងពិតដឹងតែប្រហែលអ្នកនោះដល់រឿងដឹងតគ្នាវាច្រើនដឹងតគ្នាដឹងពីអ្នកមិនច្បាស់ទៅចិត្តតែទៅតែទៀតទៅបែកអូហូស្ទឹងអញ្ចឹងទៅថ្ងៃនឹងឃើញអញ្ជើញមកប្រពាក់ប្រពងទៅជួនកាលរោងបុណ្យធ្វើទុកខែក្រោយអីចឹងទៅយើងមកខែនេះអីចឹងទៅហ្នឹងតែណាគឺថារោងយើងធ្វើទុកខែនេះយើងមកខែក្រោយអីចឹងទៅអានឹងចឹងហើយតែយើងមកខ្វះតំណែងជាក់លាក់អូខាតខាតទៅធ្វើចំណេញអីចំណេញតែថាចាញ់នឹងឆោតឬក៏ថាចាញ់ការមិនពិតដោយយើងមិនច្បាស់លាស់ខ្លួនឯងជាដែរមកលីក្មេងៗមកសួរតែព្រះអង្គឮថាបុណ្យថ្ងៃ15 16 17អីចឹងទៅបុណ្យឆ្លងស្ពានឆ្លងបន្ទប់ផ្សិតអីចឹងឆ្លងណាមកស្ពានធ្វើមិនទាន់ហើយផងហ្នឹងហើយឆ្លងបន្ទប់ទឹកបន្ទប់ទឹកអីបន្ទប់ទឹកគឺធ្វើវាក់សាំងក្រោតបាសសាំងទឹកនឹងមិនទាន់ហើយមិនទាន់ឆ្លងអីធ្វើតែយ៉ាងហ្នឹងយើងគិតណាមានអីពិចារណាច្បាស់លាស់ណាយ៉ាងណាអាត្មាប្រកាសកាលពីកាលឆ្លងរហ័សទឹកនោះខ្ញុំប្រកាសឲ្យថាតអ្នកចំណិតជឿជាក់បានមានតែ2ទេ
មានប្រធានគណៈកម្មការមួយហើយនឹងគ្រូសូត្រស្ដាប់មួយតែក្រៅពីហ្នឹងនរណាក៏មិនអាចមានព័ត៌មានពិតជាក់លាក់ជូនអស់លោកដែរតែអត់ជឿព្រះអង្គហ្នឹងហើយចេះតែជាឯណាដែលព្រះអង្គអត់បានទេសនាមផងហ្នឹងហើយគេហៅថាចេះជាងរឹងហ្មងហ្នឹងហើយស្មើចំណាំប្រើពាក្យថាចេះជាងរឹងគឺថាអញ្ចឹង